រៀបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺបងប្អូនមកថតដែលជីកំប៉ុកបងជីកំប៉ុកយើងដាំចូលអាសូឡាហ្នឹងគឺយើងយកមកបណ្ដុះកូនឈើបានបងហើយនេះបណ្ដុះកូនក្រូចមានលហងយឺរំទៅចង់បណ្ដុះកូនអីក៏បានដែរបងហើយជីហ្នឹងគឺជីកំប៉ុកចូលអាសូឡាណាបងនេះយើងយកមកយើងលាយជាមួយដីបងអញ្ចឹងហើយគឺយើងຕົកជីដែលយើងដួសចោលហ្នឹងប្រហែលជាមួយខែឲ្យវាលលួយសិនទៅចាំយើងយកមកធ្វើជាជីហើយនេះកំពុងតែបណ្ដុះហើយនេះបឺហ្នឹងកំពុងតែដុះហើយនេះចាប់ផ្ដើមដុះបណ្ដាហើយនេះតែល្មុតយឺរំទៅបណ្ដុះហើយនេះជាក់ស្ដែងគឺដុះល្អបងនេះជីសូឡាយើងយកមកលាយជាមួយដីនេះយើងដាំកើតល្អបងនេះដំណាំបណ្ដុះទៅល្អហើយនេះយើងចង់ដាំជាបន្ទាលបណ្ដុះយឺរំទៅបណ្ដុះកូនអីក៏បានដែរពួកអីជីហ្នឹងគឺជីកំប៉ុស្តយើងដាំចោកពីជីធម្មជាតិអញ្ចឹងគឺអាសូឡាមួយទៀតសរុបគ្នាទៅគឺសូឡាក៏ធម្មជាតិជីកំប៉ុស្តជីហ្នឹងក៏ជាធម្មជាតិអញ្ចឹងហើយគឺយើងយកមកទុកឲ្យស្ងួតហ្នឹងប្រហែលជារយៈពេល1ខែចាំយើងចាប់ផ្ដើមយកមកដាំដំណាំចាបើសិនតែយើងដាក់ទាំងសើមលលាក់គឺអត់កើតទេណាក្តៅចាអញ្ចឹងហើយគឺយើងទុកឲ្យស្ងួតគឺយើងយកមកលាយដីចាអញ្ចឹងវីដេអូបងប្អូនថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងសូមអរគុណច្រើន